Hello សួស្តីអ្នកនរគ្នាហ្នឹងហើយខានមក review ម៉ូតូខ្លួនឯងយូរហើយអ្នកនរគ្នាថ្ងៃនេះធ្វើការចេញ clip អូម៉ូតូខ្លួនឯងមួយអ្នកនរគ្នាព្រោះឲ្យខានធ្វើវីដេអូបែបហ្នឹងយូរហើយដោយសារតែអត់មានពេលថតម៉ូតូអ្នកនរគ្នាម៉ូតូអត់មានគ្នាតែចឹងអត់សូវស្អាតអត់មានសូវមានអ្នកថតមួយយើងថតតែឯងទៅខ្លាចអ្នកនរគ្នាអត់ចូលចិត្តទស្សនាប៉ុន្តែខ្ញុំមើលវីដេអូខ្ញុំពីមុនខ្ញុំធ្វើលេងម៉ូតូបែបហ្នឹងមានអ្នកនរគ្នាកង់តច្រើនណាស់អ្នកនរគ្នាអើយប៉ុន្តែ បាទរយៈនេះខ្ញុំដូរ content លេងវីដេអូបែបត្រឡប់វិញអ្នកគ្នាប៉ុន្តែក៏មានអ្នកគ្នាកង់ប្រុសដែរតិចតួចអីតាមអ្នកគ្នាចូលចិត្តហើយមកបានពីឡូម៉ូតូវិញគឺអ្នកកង់ត្រូច្រើនហើយយើងអាចមើលបានអ្នកគ្នាមានតែម៉ាឡេខ្ញុំអឺដាក់កម្មខុសគេហើយបាទរយៈធំគឺមុនផុយតុកក៏ view ច្រើនដែរបែបលេងម៉ូតូអញ្ចឹងអ្នកគ្នា តែឥឡូវខ្ញុំបដូរ content ទៅធ្វើ vlog ម្នាក់ណាបងបើខ្ញុំធ្វើទាំងពីរអញ្ចឹងអ្នកគ្នាចូលចិត្តបែបណាជាងអ្នកគ្នាអាច comment ឬ subscribe channel YouTube ខ្ញុំដើម្បីទទួលបានវីដេអូថ្មីពី channel ខ្ញុំអ្នកគ្នាហើយអ្វីដែលខ្ញុំជឲ្យអ្នកគ្នាមើលនេះគឺចូលចិត្តមើលទស្សនាបានវីដេអូរយៈពេល2នាទី3នាទីក៏បានដែរតាមចិត្តអ្នកគ្នាប៉ុន្តែសូមចិត្តអ្នកគ្នាមកព្រោះខ្ញុំត្រូវការម៉ោងច្រើនណាស់ឥឡូវអ្នកគ្នាអ្នកអ្នកអរគ្នាអាចមើលបាន style ម៉ាឡេ style ថៃបូកគ្នាអស់ហើយម៉ូតូខ្ញុំសាច់សាច់លេងហ្មងអស់តម្លៃគួរសមអ្នកគ្នាខ្ញុំដូរកម្មពីរដងអ្នកគ្នាមកវិញដាក់ត្រឹមកម្មធម្មតាពោមាសសុទ្ធអ្នកគ្នាដល់ឡើយដាក់ឡាយមាស strong លេងខ្លាញ់តិចហើយចូលគេរៀបនៅកម្មយ៉ាក់សូមមួយឈុតទៀតបាទអ្នកនរគ្នាចូលវីដេអូបែបហ្នឹងខ្ញុំនឹងអាចបដូរដាក់ឡើងម៉ាឡេអ្នកនេះបាទអ្នកនរ control ច្រើនគឺឡើងម៉ាឡេចែកជូនឲ្យទស្សនាដល់បានឡើងម៉ាឡេគឺបាន team ច្រើនអ្នកនរព្រោះអ្នកលេងចូលឡូវដាក់សិនម៉ាឡេអញ្ចឹងណាអ្នកនរគ្នាឡូវបែកបងបងអស់ចូលរៀនមើលជួបបងបងដែលគេលេងតែងតោគាត់ទៅស្រុកអស់អញ្ចឹងយើងនៅណែអត់សូវមានគ្នាទេអ្នកគ្នាសូមគុំប្រកាន់អីដោយសារតែមួយរយៈធំអត់មានអ្នកថតជាមួយតែយើងជឿថតថតណែឯងវាអត់តំណងតែចឹងចាំបើមានគ្នាខ្ញុំអាចថតជាក្រុមវិញបើការនិយាយស្ដីខ្ញុំទៅខុសត្រូវអីណាណាក៏ប្រកាន់ព្រោះអត់សូវប៉ុននិយាយទៅគេទេហើយវីដេអូយើងក៏ទៅដល់ទីបញ្ចប់ហើយអ្នកនរគ្នានេះបើពេល3នាទីតិចតួចទេព្រោះកុំឲ្យអ្នកនរគ្នាធុញថាវិញពេកអ្នកនរគ្នាមើលទៅសាំអញ្ចឹងណាចឹងខ្ញុំដាក់ខ្លីហើយពេលខ្ញុំជីជីតំណងអ្នកនរគ្នាវាតាមមួយឈុតមានអស់តែនៅតែកប៉ែនក្រោយទៅតែខ្ញុំអត់តន់រៀបភាសាអីយើងអត់តមានពេល OK វីដេអូយើងក៏ដល់ទីបញ្ចប់ដែរអ្នកនរគ្នាសូមគុណតអ្នកនរគ្នាពេញចិត្តរឿងវីដេអូមួយហ្នឹងអរគុណច្រើនសម្រាប់ការគ្រប់គ្រង bye bye ជួបគ្នានៅវីដេអូក្រោយ។